ថ្ងៃនេះស្ងោរជ្រក់មាន់3សាសម្ដងម្ដងចាចេញពីកន្លែងការងារថាតរទិញនំបញ្ចុកគីឡូមកស្លទឹកទេចាមានអីមកបងហើយចាទៅដល់ផ្សារស្អីក៏អត់ដែរម៉ោង11ហ៎និយាយទៅអ្នកស្រុកនេះចូលចិត្តនំបញ្ចុកដូចខ្ញុំដែរមិនតែខ្ញុំទេណាចាចឹងហើយក៏ចេញស្ងោរជ្រក់មាន់តែហ្មងទៅបងបងអើយចាខ្ជិលវិញខ្ញុំដល់ម៉ោងចេញពីកន្លែងការងារនេះម៉ោង11ជាងហើយបងអើយ ឥឡូវហ្នឹងចេញពីកន្លែងការងារទៅរកម្ហូបអើយអ្នកផ្ទះកាច់បាយរហូតទេកំពុងមិនថារនឹកម្ហូបអីនេះបងបងមើលក្បិនអ្នកមួយមើលធ្វើម្ហូបអីឆ្ងាញ់នេះខ្ញុំថារត់ធ្វើនំបញ្ចុកហូបហ៎ឥឡូវម៉ោងដូចជ្រៀលជ្រេនេះឲ្យទៅទិញដឹងបានអត់ទេបងថ្លឹងមន់មួយមើលនេះមន់3សាសហ៎នេះទិញមន់ស្ងោហ្មងថ្លឹងមួយមើល អាណាទូច នេះយ៉ាទូចនេះយ៉ាធំពេកតែមន់ត្រីតើស្លនំបញ្ចុកឥឡូវវាអស់នំបញ្ចុកនេះស្ងោរមន់ហ្មង ត្រឹមតម្លៃ85 85អានេះ1095 អស់ម៉ានទាំងអស់ អស់95 ងអស់95ទាំងនោះ ចា អូខេ ខ្ញុំគិត ចេះពីថាកូនបើខ្ញុំឲ្យទៅដល់ម៉ោងធ្វើម្ហូបចាមកកោតាម៉ាក់នឹងឯងចាយីពីធ្វើឲ្យតែមកដល់ផ្ទះតោងហើយចង់តតោងទេតែអត់មានពេលពោគាត់ទេបើខ្ញុំមកដល់ផ្ទះត្រូវតែធ្វើម្ហូបចាទេបតប់ទេបតប់ដល់ហើយលើកបង្ហាញមកបងនេះមើមយេណាទិញឡើង3ថ្ងៃបានបានមកបងចាអ្នកលក់ភ្លេចយកឲ្យរហូត ហើយថ្ងៃនេះស្ងោរជ្រក់មាន់3សាទិញទាំងមូលហ្មងបងបងនិយាយថាខ្ញុំអត់ចូលចិត្តសោះក្បាលមាន់ខ្ញុំនិយាយមែន ខុសប្លែកចម្លែកពីគេតែបើក្បាលត្រីខ្ញុំចូលចិត្តតែក្បាលមាន់ក្បាលទាអីហ្នឹងអត់សោះសរោមបងឲ្យតែខ្ញុំស្ងោរខ្ញុំអត់ហូបទេស្ងោរហ្នឹងទុកឲ្យតែគេហូបអ្នកហូបអញ្ចឹងណាបើមិនហូបទេខ្ញុំបោះចោលហើយក្បាលមាន់អីនោះចាអត់ចូលចិត្តហើយនិយាយពីថាកាប់ឡើងកើចក្រានបាយអស់ហើយ និយាយថាកាប់ថ្លង់នោះថ្លង់ចានេះអត់បើកសលេងស៊ីនដាក់ឲ្យលឺផងដាក់សលេងស៊ីនឲ្យលឺឡើងវោកវាក់ពេញចក្រានបាយឡើងបាច់និយាយទៅហឹងអឹងអាប់ដូចនៅនៅ20នាក់អញ្ចឹងផ្ទះខ្ញុំហើយមានតែ5 3 4នាក់ហើយនឹងកូនពៅមួយហ្នឹងឯងឥឡូវហ្នឹងខ្ញុំមានបងចាបកាគាត់ឈឺមកនៅជាមួយគាត់កើតមហារាជបងបងហើយមហារាជគាត់ហ្នឹងបងបងអើយចាអត់មានថយក្រោយទេគាត់ទៅមុខរហូតខ្ញុំ និយាយទៅឃើញមកគាត់ខ្ញុំពិបាកចិត្តដល់ហើយដឹងជួយគាត់មិនបានអញ្ចឹងណាហើយទិញមើមយេននេះទិញឲ្យគាត់បងហូបដើម្បីបង្កើតគ្រាប់ឈាមហ៎ព្រោះគេថាហូបអាហ្នឹងបង្កើតគ្រាប់ឈាមខ្ញុំទិញមួយថ្ងៃទិញអត់បានសោះទៅដល់កន្លែងអ្នកលក់អ្នកលក់ភ្លេចយកឲ្យរហូតចាហើយអ្នកលក់ហ្នឹងតម្លៃខុសគ្នាទៀតអ្នកលក់ដែលឲ្យយកឲ្យហ្នឹង1គីឡូតែ5000ឯងហើយអ្នកលក់កន្លែងមួយទៀត1គីឡូសិតតែ10000អើយបាក់ដែរអ្នកលក់ បងបងថាមើលចាទិញអាធូរថ្លៃឬក៏ទិញអាថ្លៃ ហើយថ្ងៃនេះស្ងោរជ្រក់មាន់របស់ខ្ញុំណាងាយងាយទេបងបងចាគល់លក្រែមដេងលក្រូចចាអឺដាក់បងទៅចាទឹកបុះដាក់មាន់ហើយខ្ញុំដាក់ជាមួយនឹងបាយមួយក្តាប់ទៀតបងបងចាបាញ់ជូរក្រូចដាក់ជីហើយរួចរាល់ជាការស្រេចបើនិយាយពីរឿងធ្វើម្ហូបវិញចាផ្ទះខ្ញុំ បងថ្លៃខ្ញុំក៏គាត់អត់ធ្វើដែរអ្នកម្ដាយខ្ញុំក៏គាត់អត់ធ្វើដែរស្រីមានតែម៉ាអ្នកហ្នឹងម៉ែខ្ញុំម៉ែខ្ញុំជាមួយបងថ្លៃខ្ញុំក្រៅពីហ្នឹងសិតតែប្រុសចាប្រុសហ្នឹងមានតែប្តីខ្ញុំហើយនឹងបងបង្កើតទេចាហើយពីរអ្នកហ្នឹងអត់ទេបងបង្កើតខ្ញុំហ្នឹងគាត់ឈឺហ៎បងបងឲ្យគាត់មកធ្វើម្ហូបមិន កើតមហារាជបងបងអើយចានិយាយទៅមហារាជនេះទៅមុខរហូតអត់មានថយក្រោយសោះហើយបើថាឲ្យប្តីខ្ញុំធ្វើម្ហូបវិញប្តីខ្ញុំរត់ទៅពេលចូលបន្ទប់ទឹកមិនបានផងហើយបើថាធ្វើម្ហូបវិញបងបង ជៀនតពងទាហ្នឹងក៏ប្រៃឡប់ដែរ បើថាថ្ងៃណាប្រពន្ធអត់ស្រួលខ្លួនអត់ធ្វើម្ហូបវិញចាគឺដឹងតែទិញម្ហូបក្រៅយកមកឲ្យប្រពន្ធហូបហើយចាប្តីខ្ញុំណា និយាយទៅនិយាយទៅចេះធ្វើតែការងារគេឯងហើយបើខ្ញុំពេលខ្លះខ្ញុំហត់ដល់ល្អូឲ្យបងបងគេថាអូយចេះច្រើនពេកគេប្រើច្រើនអឺហ្នឹងហើយចេះច្រើនប្រើច្រើនទៅកុំធ្វើ គេអាងថាងពេលប្រពន្ធអត់ស្រួលខ្លួនអីទិញម្ហូបក្រៅមកឲ្យប្រពន្ធហូបហើយចាហើយម្ហូបក្រៅនោះវាដែរឆ្ងាញ់ដូចធ្វើខ្លួនឯងអីបងបងអើយចាអាម្ហូបខ្លះហូបមិនទាំងកើតផងហើយផ្ទះខ្ញុំណាអត់សូវហូបម្ហូបច្រើនមុខទេចាតែមុខមុខទេបងបងគឺថាប្តីខ្ញុំហូបតែមុខមុខហើយខ្ញុំក៏ហូបតែមុខមុខដែរខ្ញុំអត់សូវធ្វើពីរមុខឬក៏បីមុខអីទេបើខ្លាំងណាស់មុខទៀតហ្នឹងត្រីចៀនឬក៏ពងទាចៀនប៉ុណ្ណឹងឯង ពួកអីធ្វើច្រើនមុខក៏អត់ហូបដែរហូបតែមុខមុខឯងប្តីខ្ញុំក៏អញ្ចឹងខ្ញុំក៏អញ្ចឹងដែរអាមុខទៀតហ្នឹងសល់ទុកចាកើតជាសឡកកអញ្ចឹងហើយខ្ញុំធ្វើមកហូបមុខតែម្ដងតែខ្ជិលកុំឲ្យថាធ្វើច្រើនមុខពេកពីកកសឡហើយចយើងមានមាត់ប្រមាណញាត់តែប្រមាណអ្នក3 4នាក់ដែលហូបបើថាកូនបងខ្ញុំអត់ហូបសោះសឡចាហូបតែក្រៀមក្រោយជិះពងទាហូបតែឯងអញ្ចឹងមីចូលចិត្តមីណាស់គេនោះចា ឥឡូវហ្នឹងរៀបរាប់ច្រើនវែងឆ្ងាយឥឡូវស្លឆ្អិនបាត់ចា ស្ងោរជ្រក់មាន់3សាសបងបងចាមាន់មួយទាំងមូលនេះខ្ញុំស្ងោរទាំងអស់តែម្ដងបងអើយចានិយាយពីថាឈ្ងុយជះក្លិនចាដាក់មួយចានឆ្អែត